អាហៀបនិយាយម៉ាន់ថ្ងៃហ្នឹងហើយលក់អីវ៉ាន់អញកាន់កាមេរ៉ាឲ្យថតរហូតហត់ដល់អាហើយមើលទិញកាហ្វេឲ្យបងមកកែវមកនេះ ត្រឹមកាហ្វេមួយកែវខ្ញុំឲ្យបានគ្រាន់ថាខ្ញុំមិនទៅទិញឲ្យទេបើបងឯងទៅទិញខ្លួនឯងចាំខ្ញុំឲ្យលុយ អាអញ្ចឹងអញទៅទិញក៏បានដែរតែអញខ្ចីម៉ូតូឲ្យជិះសិនណា អីហាមាត់ឡើងស្អាតចង់ខ្ចីម៉ូតូខ្ញុំហើយបើសិនជាបងឯងជិះដួលបែកក្បាំងហ្នឹងស្មានតែបងឯងមានលទ្ធភាពសងឯងខោមិនខោអាវមិនអាវសោះហ្នឹងចង់ជិះម៉ូតូខ្ញុំ ចំអីក៏ដល់ថ្នាក់ហ្នឹងអាហៀបអាហើយពីមុនមិនអញ្ចឹងឯណា ត្រូវអីពីមុនជីវិតខ្ញុំវាធម្មតាប៉ុន្តែឥឡូវជីវិតខ្ញុំវាឡើងហើយ ឡើងស្អីអាអញមើលទៅដូចតែអញដែរសងសិតតែថាអញហ្នឹងខោមិនខោអាវមិនអាវហើយចុះឯងហ្នឹងវាគ្រាន់បើជាងអញណាទៅនោះ អាវនេះខ្ញុំប្រាប់បងឯងវាអាចឃើញទៅដូចជាអាវធម្មតាឯងប៉ុន្តែអាវធម្មតាមួយហ្នឹងខ្ញុំពាក់ត្រឹមថ្ងៃហ្នឹងឯងបងឯងចាំមើលស្អែកខ្ញុំនឹងពាក់អាវធំឲ្យបងឯងឃើញហ្មង អូឯងចង់ពាក់អាវធំពាក់អាវធំអីអាយកតាអាវណាដែលល្មមខ្លួនបានហើយហើយយកអាវធំមកពាក់ទៅមើលទៅអាលងក៏ឃ្លក់វាអាក្រក់ភ្នែកមើលអា ខ្ញុំឆ្ងល់បងឯងដល់ហ្មងបងឯងឃើញជីវិតខ្ញុំឡើងមកប៉ុណ្្នឹងឯងបងឯងនៅនាំខ្ញុំនិយាយលេងសើចច្រើនទៀតដឹងតែពេលវេលាខ្ញុំនេះវាមានតម្លៃហើយនៅពេលមកនិយាយអត់ប្រយោជន៍មានបងឯងយូរអញ្ចឹងវាធ្វើឲ្យខាតពេលវេលាខ្ញុំអា អើយពេលវេលាពីណាក៏គេមានតម្លៃដូចតែគ្នាដែរអើយ គេអ្នកដតីផ្សេងបងគេអាម៉េចខ្ញុំមិនដឹងទេប៉ុន្តែសម្រាប់ពេលវេលាខ្ញុំគឺវាមានតម្លៃខ្លាំងសម្រាប់ខ្ញុំមិនមែនឲ្យខ្ញុំមកចំណាយពេលខាតពេលអត់ប្រយោជន៍មកនិយាយមួយបងឯងអញ្ចឹងទេ ហែងអាហៀបប្អូនអញហ្នឹងមែនហ្នឹងអញអាអាអាប៉ៅបងឯងហ៎ ខ្ញុំស្គាល់ហើយថាបងប៉ៅឲ្យបងខ្ញុំហ៎ឆ្នាំនេះអាយុ32នោះប៉ុន្តែគ្មានសក់ឲ្យមកបៀកទេ អាចចំណាប់បើឯងគ្រាន់បើអញ្ចឹងរាល់ថ្ងៃហ្នឹងឯងសអីខ្លះហើយ ឥឡូវខ្ញុំអត់សល់មែនបងប៉ុន្តែយប់មិញខ្ញុំយល់សប្តិឃើញខ្ញុំកោះកវលភេសជ្ជៈត្រូវរង្វាន់ធំរាប់ម៉ឺនដុល្លារបងឯងគិតមើលខ្ញុំមិនមានទៀតអីប៉ុណ្ណឹងហ៎ អូអញ្ចឹងឯងនិយាយសម្ដីតូចសម្ដីធំដាក់អញមើលលើមើលក្រោមអញហ្នឹងដោយសារតែរឿងយល់សពអីចឹង ខ្ញុំតាំងពីតូចមករហូតដល់ប៉ុណ្ណេះខ្ញុំមិនដែលយល់សប្តិអញ្ចឹងឯងបងហើយខ្ញុំយល់សប្តិអញ្ចឹងណាប្រកាសជាខ្លាចជាការពិតអនាគតអាហៀបនឹងខ្លាចជាអ្នកមានដោយសារត្រូវរង្វាន់ធំ អានេះគ្រាន់តែមាននៅក្នុងយល់សពសោះអួតប៉ុណ្ណឹងហើយចោះតម្រាំតែវាមាននៅក្នុងជីវិតពិតទៀតមិនដឹងជាវាអួតប៉ុណ្ណា